សោមជន្ទ្រឿងក្រញាំស្នៃសុភីបរស់សាតានភាកទី5អញកំពុងធ្វើអីតាឡុងតាឡុងចេះខ្លួនឯងបិលមៃលៀនចាក់ចែងទៅហើយក្រំតេនាងធ្វើភ្នែកគូអោយអណិតនិយាយពីររបស់ញាំដែលស្ដាប់ហើយក៏សោកសៀតចិត្តអ្នកស្ដាប់ក៏ខ្លាចថាបើប៉ះដៃໃຊតឹងធ្វើអោយនាងខូចចិត្ត ទាំងដែលខ្លួនអាញ់ចិត្តរឹងដូចថ្មបំផតនៅក្នុងចំណោមបងប្អូនផ្លោះទាំងបីអុយអញចង់ឈួតពេលនេះអញត្រូវធ្វើការមែនតើឬនេះនៅតែមិនឈប់រអ៊ូរត់តមព្រមទាំងមើលកាងារដែលខ្លួនអាញ់ត្រូវយករាងកាយដល់មានតម្លៃដល់ដោនឹងប្រាក់300ដុល្លារໄຕវ៉ាន់ក្នុងមួយថ្ងៃប៉ុណ្ណោះ ក្នុងដៃរបស់គេគឺបាយកញ្ចប់ដែលមីលៀនហើយឲ្យហើយដោះបងហើមធំបានលើសំលេងអ្នកស្រែកហៅឲ្យទៅធ្វើការបានហើយក៏ចង់រឹកកិច្ចតែក៏អត់អណិតដល់រូបភាពស្រីតូចដែលប្រាប់ថានឹងមកទទួលនៅពេលល្ងាចមិនបានបើសិនជានាងមកទីនេះហើយមិនជួបគេនាងនឹងខូចចិត្តហើយរងចាំគេឬអត់ តលង់រមលពោះដូចជាពវិនពតាំងកំពុងតែមានប្រតិកម្មយ៉ាងខ្លាំងទាំងទៅតល់ទាំងតាមតឹងសឹងតែតែដើមត្រង់ខ្លួនឯងឲ្យបាត់ស្គួតកំឡុងពេលដែលរេរេតថាគួរចាស់ចេញទៅឬក៏ឧតតបណ្ដោយទឹកនោះកែក៏ត្រូវងាកទៅតាមប្រភពសំលេងដែលបានឮសំលេងហៅរបស់អ្នកណាម្នាក់នៅខាងក្រោយ សិលកេអ៊ូទៀនដឹកការភ្ញាក់ផ្អើលនិងសបាយចិត្តពេលដែលឃើញមនុស្សជំននិតរបស់ខ្លួនឯងរត់ត្រហេបត្រហបមករកសិលកេអ៊ូទៀនដឹកការភ្ញាក់ផ្អើលនិងសបាយចិត្តពេលដែលឃើញមនុស្សជំននិតរបស់ខ្លួនឯងរត់ត្រហេបត្រហបមករកចៅវៃ ញោមកើតថាចវៃត្រូវសិទ្ធត្រូវចាប់ខ្លួនទៅហើយទៅណាពេញមួយថ្ងៃមនុស្សចំណើតរបស់តាឡងសឹងតែញោមបើជួបមកចវៃម្ដងទៀតអង្ក្រែកផ្សេងទៀតសត្វតែមិនបានដេកមិនបានពួនប្រោចវៃបាត់ខ្លួនដោយគ្មានដំណឹងនឹងមិនអាចស្ទែតងបានតាំងចិត្តថាបើមិនដូច្នេះចារកមិនឃើញនៅថ្ងៃនេះនឹងបដិងមកសីអូទោះខ្លួនអိုင်း ត្រូវទៅទៅទៅធ្ងន់ពីបាត់មិនមើលខែសវត្ថភាពរបស់អ្នកប្រោធំមិននោះឲ្យបានល្អក៏ដោយទូរស័ព្ទតិចតិចតិចភ្លៀងទៅទៅមិនចូលសឡងតបកាត់ថាទូរស័ព្ទគាត់តែប្រកាឡែងបានទៅហើយមិនតែអញ្ចឹងប្រហែលជាបានលើសម្លេងស្រែកខ្លះទៅចមីលៀនយកវាទៅបោះចោលក៏ដោយ ចាវៃមកធ្វើអីនៅត្រង់នេះហើយខកអាវបាយកញ្ចប់សិលកេសុដីភិបមិញមៀងបិលឃើញសិភិបរបស់ចាវៃដែលផ្លាប់បដូរពិបាតដៃទឹកក្នុងដៃត្រឹមពេលមួយយប់មើលអឺស្រមៃស្រមោដោយប្រាប់មិនត្រូវ ឡងបលខ្លួនឯងហើយក៏ស ਾਇ ដូចគ្នាបន្តទៅនោះកញ្ញាស្មាធ្វើឲ្យមនុស្សចម្រើតបញ្ជៀសទៅនិយាយរឿងផ្សេងបើខ្ញុំទៅរកអ៊ំតុងឲ្យមកទីនេះមិនប្រឡប់ឯងគិតថាត он ពេលទេសូបាយភ្លេងស ਾਇ តែពន្លឺភ្នែកប្រកតប្រជាដល់ឋានៈសែលកេមិនហ៊ានបាក់ដៃໃຊត បាទគាត់តែតនប្រជុំការនៅមិនឆ្ងាយប៉ុន្មានអញចង់ឆាប់ទៅប្រុសខ្ញុំត្រូវប្រញាប់មកទីនេះវិញបន្តໄປប្រឹងប្រែងធ្វើការតាឡុងក៏ប្រាប់ខ្លួនឯងថាដល់ពេលដែលត្រូវឈប់សម្រាករដូវក្តៅខ្លះហើយកត់ថាតេទៅរកអ៊ុពុកដើម្បីសុំច្បាប់មួយរយៈឲ្យចងឡុងមកធ្វើការចំនួន ហើយខ្លួនឯងនឹងបានដើតោធ្វើជាបដៃលៀនលៀនឲ្យសបាយក្រានតែកឹតកែម៉ត់កុញចេញជាស្នាមញញឹមបើបាញ់ដៃលបាច់ទៅហើយមនុស្សចំណិតឃើញហើយក៏អត់ចម្លែកចັດមិនបានប្រមេនភាកតិចណាស់ដែលឃើញតែឡងទៅជាបែបនេះពេលឡើងមកអង្គក្នុងឡានការតបតែងខ្លួនដែលមានសភាពលេចធ្លោរបស់ចាវ៉ៃក៏ធ្វើឲ្យកូនចៅបើកភ្នែកធំៗ តាមមើលដីការសសើដីសៃណឺមួយណាដែលនិមត់ឆ្លត់ដាច់រហែកបែបនេះឲ្យចាវាយតឡងបើកបាយប្រអប់ដែលលៀនលៀនខ្ចប់ឲ្យញ៉ាំដីការស្រိတ်ក្លៀនប្រូអាហារពេលព្រឹកដែលនាងធ្វើឲ្យមុននេះมันបាននៅក្នុងกระเป๋าតើបរមិត្តធំដែលត្រូវប្រើកម្លាំងកាយច្រើនក្លៀនខ្លាំងណាស់សែលកេឃើញហើយកັບភ្នាក់ផ្អើលប្រមមិនធ្លាប់ឃើញបាយសស្បៃជ្រូក ស្រែកហាមភ្លាមចវៃនៅក្នុងឡានមានរបស់ញ៉ាំចលរបស់ដែលកាន់នៅទៅតាច់ឈឺពោះមិនដឹងថាជាស្អីទៀតផងក៏មករវល់ខ្ញុំញ៉ាំហើយតែទៅរកប៉ាផងខ្ញុំមានរឿងនិយាយជាមួយប៉ា ឡងបញ្ជាហើយក៏ខំពងមានស្ងោមួយចំហៀងដែលនាងខំចែករំលែករបស់ខ្លួនឯងញ៉ាំដោយការអណិតអាសូរដែលក៏អត់ចម្លែកចិត្តមិនបានថាហេតុអីត្រូវទៅអណិតចោលមុខស្រស់ម្នេននោះដែរក៏មិនដឹងបាទទោះចម្លែកចិត្តនិងកាយវិការរបស់ចវៃដែលផ្លាប់បដូរខ្លាំងណាស់តែសិលកែ ក៏មិនហ៊ានដេញដោលសូនោមច្រើនជាងនេះដែររងចាំមើលអាការៈផ្លាស់ប្តូររបស់តឡុងយ៉ាងស្ងៀមស្ងាត់ព្រមទាំងទីទឹកក្រុមហ៊ុនធំនៅក្រុងមូស្គូតាមបញ្ជាប៉ាតឡុងនាយកពេលម៉ាស៊ីអូដល់ជាអូវពកទៅទូរស័ព្ទហើយយ៉ាងម៉េចតឡុង មិនអីឬអត់គឺมันសំខាន់ណាស់ណាស់តែក៏មិនមែនថាมันសំខាន់มันបានដែរអ្នកប្រុសធំរបស់មៃណូសចូលតើតើឃើញថាខ្លួនឯងក៏ចិត្តរឹងសบายរំភើបបែបនេះមិនតែកដោយគ្នាចុះជារឿងស្អី ដែលជិះឪពុកសួរដៃកាចម្លែកចិត្តព្រមមិនញឹកញាប់នោះទេដែលកូនប្រុសមានរឹកពីបែបនេះរឿងក្រញាំស្នៃសិភាបរបស់សាតានភេទទី5ក៏សូមបញ្ចប់សំរងចាំស្ដាប់ភេទទី6ដែលជិះភេបន្ត